ជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុង Facebook ក៏ដូចក្នុង YouTube ក្តីថ្ងៃនេះខ្ញុំសូមបង្ហាញសៀវភៅមួយដែលបងប្អូនទាំងអស់គ្នាប្រហែលជាខ្លះប្រហែលជាបានស្គាល់ច្រើនប្រហែលខ្លះមិនទាន់បានស្គាល់ទេសៀវភៅនេះឈ្មោះថាមេរៀនហ្គីតា Finger Style មានថាTab ភាគ1អូខេដូច្នេះ Finger Style Tabជាសិស្សប្អូននេះគឺនិយាយអំពីការលេងហ្គីតាជាលក្ខណៈ classic អ្នកខ្លះគេហៅថា finger style អញ្ចឹងណាអូខេដូច្នេះសិស្សប្អូននេះខ្ញុំបានចងក្រងឡើងដូច្នេះបងប្អូនឥឡូវបងប្អូនមើលតអស់គ្នាអូខេហើយនេះគឺមុនដំបូងគឺយើងរៀនអំពីស្អីណែនាំអំពី tab របៀបប្រើប្រាស់ដៃឬក៏ប្រើប្រាស់មើល tab ការអាន tab អញ្ចឹងទៅអូខេដូច្នេះមានមេរៀននៅក្នុងនេះហើយរបៀបមើលពេលរបស់ថាបហើយរបៀបប្រើប្រាស់ដៃរបស់យើងនៅក្នុងនេះមានអូខេហើយរបៀបអានរបៀបលេងថាទៅរបៀបលេងជាមួយដំបងហើយបន្តមកយើងចាប់ដើមលេងបទចម្រៀងតែប៉ុតការលេងថាបនោះវាអត់មានអីពិបាកទេបងប្អូនអរគ្នាអូខេឥឡូវយើងត្រឡប់ក្រោយវិញចំពោះថាបនឹងមាន6ខ្សែមាន6ខ្សែដូចហ្គីតារបស់យើងដែរប៉ុន្តែថាបសម្រាប់ហ្គីតារបស់យើងអាខ្សែធំគឺនៅខាងក្រោមអូខេអស់នៅខាងលើប៉ុន្តែសម្រាប់ថាបហ្នឹងគឺខ្សែធំគឺនៅខាងក្រោមវិញមែននេះថាបងប្អូនអាចឃើញអូខេអានេះខ្សែតូចខ្សែតូចគឺគេហៅ E តូចតែខ្សែធំអានេះសូម្បីធ្ងន់ជាងគេអាខាងលើរបស់ហ្គីតាយើងអាហ្នឹងគឺជាខ្សែធំខ្សែទី6អាខាងលើដូច្នេះខ្សែទី1ទី2ទី3ទី4ទី5ទី6ដូច្នេះបងប្អូនគ្រាន់តែចាំថាអានេះខ្សែទីម៉ានអានេះខ្សែទីម៉ានប៉ុណ្្នឹងបានហើយពេលបងប្អូនចាំហើយបងប្អូនធ្វើមកទៀតបងប្អូនមើលលេខឧទាហរណ៍តានេះគេសរសេរលេខ0នៅខ្សែទី5មានន័យថាកន្លែងនេះគឺខ្សែទី5យើងកេះ0មានន័យបលេងចោលបើសិនជាដាក់លេខទី2លើខ្សែទី4បែបនេះមានន័យថានេះចាប់ខ្ទង់ទី2ហើយកេះខ្សែទី4ចាប់ខ្ទង់ទី2របស់ខ្សែទី4ហើយកេះអូខេអានឹងគឺដូចគ្នាបងប្អូនគ្រាន់តែមើលប៉ុណ្ណឹងមានន័យថាអានេះប្រច្រាស់ពីហ្គីតាយើងហ្គីតារបស់យើងបើយើងដាក់បញ្ឈរអញ្ចឹងមានន័យថានេះខាងក្រោមវិញប៉ុន្តែអានេះគឺថាបនេះគឺអាខ្សែធំគឺនៅខាងក្រោមហើយខ្សែតូចនៅខាងលើអូខេដូច្នេះបងប្អូនក្រឡេកយកប៉ុណ្្នឹងហើយបងប្អូនមើលទៅហើយមួយទៀតអាលេខនេះគឺជាលេខខ្ទង់បញ្ជាក់ម្ដងទៀតបងប្អូនទាំងគ្នាលេខនេះគឺជាលេខឈ្មោះខ្ទង់បើគេសរសេរនៅលេខនៅលើខ្សែទីប្រមាណសរសេរលេខប្រមាណគឺយើងចាប់តាមនឹងទៅឧទាហរណ៍ថាសរសេរលេខ2លើខ្សែទី4យើងកេះអូខេមានន័យថាយើងកេះខ្សែទី4ប៉ុន្តែចាប់ខ្ទង់ទី2ណាអូខេឥឡូវយើងឧទាហរណ៍អូខេនៅកន្លែងនេះគឺជាទូទៅយើងត្រូវចាប់ជាខອດណាបងប្អូនទាំងគ្នាត្រូវចាប់ជាខອດលេងជា classic ហ្នឹង finger style បងប្អូនត្រូវចាប់ជាខອດជាពិសេសឧទាហរណ៍តាំងនេះបងប្អូនត្រូវចាប់ដូអូខេនេះចាប់អកដូទៅហើយអាខាងលេខ3នេះគឺជាខ្សែទីប្រមាណលេខ3នេះគឺជាខ្សែទី5ខ្សែទី5ណាដូច្នេះខ្សែធំខ្សែទី3ហ៎ដូច្នេះបងប្អូនរៀនមើលថាបអាខាងលើនេះគឺជាខ្សែតូចវិញបច្រាស់គ្នាបច្រាស់ពីហ្គីតាយើងណាបងប្អូនកេះតាមនឹងទៅកេះម្ដងបន្តិចម្ដងបន្តិចមួយមួយតាមដំណាក់កាលវារហូតមួយមើលសៀមួយមើលសៀមួយមើលសៀរហូតណាកេះរហូតអូខេហើយដើម្បីកេះអានឹងបានកាន់តែងាយស្រួលក្នុងការលេងគឺបងប្អូនទាំងគ្នាលុត្រាតែបងប្អូនទាំងគ្នាចេះចាប់ខອດចេះចាប់អកវាសិនអកនៅខាងលើអូខេឧទាហរណ៍ដល់កន្លែងនេះត្រូវលេងយ៉ាងម៉េចគឺយើងលេងជាអកបងប្អូនត្រូវចេះចាប់អកហើយលេងចាប់ជាអកបែបហ្នឹងដូច្នេះនៅខាងសំភើនេះគឺខាងក្រោយគឺមានអករបស់ហ្គីតាអូខេអូខេមានអកបងហ្គីតានេះគឺជាផ្នែកអកមានអកអូខេ7តង់ណាបងប្អូនទាំងគ្នារបៀបចាប់បោះអក7តង់ណាអូខេដូច្នេះបងប្អូនទាំងគ្នាអាចយកទៅហាត់លេងផងដែរឥឡូវខ្ញុំឲ្យមើលចំណងជើងសម្រាប់អស់បងប្អូនទាំងគ្នាទៅចង់មើលអូខេអូបាត់ចំណងជើងមួយអូខេសិភៅនេះគឺវាមានបတ်បរទេសល្បីល្បីដូចជា All of Me My Heart Will Go On ហើយ Canon D Canon C អូខេហើយ Beautiful in Vai Kiss Doreen សតបတ် Romantic អូខេ River Flow on You អូខេដូច្នេះបတ်ល្បីល្បីមែនទែនណាអូខេបងប្អូនអរគ្នាបងប្អូនណាត្រូវការបងប្អូន complete តាក់ទងមកកាន់ខ្ញុំបាទតាមរយៈលេខទូរស័ព្ទឬដែលមាននៅខាងលើវីដេអូក៏ដូចជានៅខាងនេះបងប្អូនអាចមើលឃើញបានអូខេគឺ
ขึ้นมาหน้าซิมเรียบหายเลยที่ซับส่งจดซับจดมวยมาเพิกกัดกดกาวผมมวย Facebook page คือบอกดังโอเค YouTube คือ Force Event นะสมมติก้นของผมนะคนนี้